ជំពូកទី60គ្មានអ្វីពេញគ្មានអ្វីទុតិនៅក្នុងវត្តចេតពុនដដែលនៅពេលសំដែងធម្មទេសនាមួយព្រះភិក្ខុសង្ឃជាច្រើនបានសុំឲ្យព្រះអានន្ទបង្គំទូលសួរព្រះដ៏មានប្រភាកនៅសំណួរជាច្រើនចំពោះមុខអង្គប្រជុំជាដំបូងព្រះអានន្ទបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើពាក្យថាលោកៈនិងធម្មៈមានអត្ថន័យដូចម្តេចដែរព្រះពុទ្ធទ្រង់ឆ្លើយថាមនាលអានន្ទពាក្យថាលោកៈលោកគឺការប្រមូលផ្ដុំនៅធម៌ទាំងអស់ដែលមានការមិនទៀងទាត់និងការវិនាសសាបសូន្យធម៌ទាំងអស់ស្ថិតនៅក្នុងវិស័យ18យ៉ាងគឺអាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6និងវិញ្ញាណ6ដូចជាអ្នកធ្លាប់បានដឹងឮរួចមកហើយថាអាយតនៈខាងក្នុងទាំង6នោះមានភ្នែកត្រចៀកច្រមុះអណ្តាតកាយនិងចិត្តអាយតនៈខាងក្រៅទាំង6នោះមានរូបសំឡេងក្លិនរសផោតតាពៈនិងធម្មារម្មណ៍វិញ្ញាណទាំង6នោះមានចក្ខុវិញ្ញាណសោតវិញ្ញាណឃានៈវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនិងមនោវិញ្ញាណគ្មានធម៌ឯណាបែកចេញអំពីធម៌ទាំង18នេះទៀតទេធម៌ទាំង18នេះអាចធ្វើឲ្យមានការកើតនិងការស្លាប់មានការផ្លាស់ប្ដូរនិងការវិនាសសាបសូន្យហើយដូច្នេះហើយបានជាតថាគតពោលថាលោកៈគឺជាការប្រមូលផ្ដុំនៃវត្ថុទាំងអស់ដែលមានធម្មជាតិផ្លាស់ប្ដូរនិងវិនាសសាបសូន្យព្រះអានន្ទក្រាបបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គឧស្សាហ៍មានព្រះបន្ទូលថាធម៌ទាំងអស់ទុតិឬគ្មានតើព្រះអង្គចង់មានព្រះបន្ទូលចំពោះពាក្យថាគ្មាននេះយ៉ាងដូចម្តេចដែរព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្ទតថាគតនិយាយថាធម៌ទាំងអស់ទុតិឬគ្មានក៏ពីព្រោះតែធម៌ទាំងអស់នោះគ្មានអត្តឬគ្មានអ្វីថាជារបស់ខ្លួនអាយតនៈខាងក្នុងទាំង6អាយតនៈខាងក្រៅទាំង6និងវិញ្ញាណទាំង6ក៏គ្មានអត្តគឺអនត្តានិងមិនអាចរស់នៅតែឯកឯងបានទេគឺមិនទៀងទាត់គឺអនិច្ចំព្រះអានន្ទបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គធ្លាប់មានព្រះបន្ទូលអំពីត្រៃលក្ខគឺអនិច្ចំទុក្ខំនិងអនត្តាព្រះអង្គក៏មានព្រះបន្ទូលថាធម៌ទាំងអស់ទុតិឬគ្មានដែរតើមកពីធម៌ទាំងអស់នោះមានការផ្លាស់ប្ដូរនិងវិនាសសាបសូន្យឬបានជាធម៌ទាំងអស់នោះទុតិឬគ្មានព្រះពុទ្ធទ្រង់ពន្យល់ថាមនាលអានន្ទតថាគតធ្លាប់បានពោលជាញឹកញយណាស់មកហើយថាអំពីភាពទំនេរនិងការភាវនាលើភាពទំនេរការចម្រើនភាវនាលើភាពទំនេរជាការភាវនាដ៏អស្ចារ្យមួយដែលអាចជួយមនុស្សឲ្យពុះពារលើសេចក្តីទុក្ខនៃការកើតនិងការស្លាប់ថ្ងៃនេះតថាគតនឹងពន្យល់បន្ថែមទៀតទៅលើការចម្រើនភាវនានេះមនាលអានន្ទយើងទាំងអស់គ្នាកំពុងតែអង្គុយនៅក្នុងសាលាទេសនេះគ្មានផ្សារគ្មានសត្វគោឬគ្មានភូមិស្រុកនៅក្នុងសាលាទេសនេះទេមានតែពួកភិក្ខុប៉ុណ្ណោះ
ដែលកំពុងតែអង្គុយនិងកំពុងស្ដាប់ព្រះធម៌យើងអាចនិយាយថាសាឡាទេគ្មានអ្វីទាំងអស់ដែលមិនមាននៅទីនេះនឹងថាមានតែអ្វីដែលមាននៅទីនេះពិតប្រាកដប៉ុណ្ណោះមានន័យថាក្នុងសាឡាទេនេះគ្មានផ្សារគ្មានសត្វគោគ្មានភូមិស្រុកទេក៏ប៉ុន្តែសាឡាទេនេះមានភិក្ខុកំពុងគង់នៅតើអ្នកយល់ដូចថាគតដែរឬទេព្រះអនន្តទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអញ្ចឹងមែនហើយព្រះពុទ្ធទ្រង់ត្រាស់បន្តថាបន្ទាប់ពីទេសនាចប់ទៅយើងទាំងអស់គ្នានឹងចេញអំពីសាឡាទេនេះនឹងគ្មានភិក្ខុគង់នៅទីនេះទៀតទេនៅពេលនោះសាឡាទេគ្មានទាំងផ្សារគ្មានទាំងសត្វគោនិងគ្មានទាំងភូមិស្រុកព្រមទាំងគ្មានពួកភិក្ខុផងដែរតើអ្នកយល់ថារឿងនេះត្រឹមត្រូវដែរឬទេព្រះអនន្តបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនប្រកាសជាអញ្ចឹងមែនហើយពេលនោះសាឡាទេនឹងនៅទំនេរគ្មានអ្វីទាំងអស់ព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលអនន្តចូលអ្នកចាំថាពេញតែងតែមានន័យថាពេញដោយរបស់អ្វីមួយនឹងតទេតែងតែមានន័យថាតទេដោយរបស់អ្វីមួយដែរពាក្យថាពេញនឹងតទេពុំមានន័យដោយខ្លួនឯងទេមនាលអនន្តចូលអ្នកពិចារណាដូចតទៅនេះថាតទេមានន័យថាតទេនៅរបស់អ្វីអ្វីដូចជាសាឡាទេតទេនៅផ្សារគោក្របីភូមិស្រុកនិងពួកភិក្ខុយើងមិនអាចនិយាយថាការទំនេរជាអ្វីដែលនៅដាច់ដោយឡែកអំពីគេឯងនោះទេការពេញក៏ដូចគ្នាដែរពេញមានន័យថាពេញនៅរបស់អ្វីអ្វីដូចជាសាឡាទេពេញនៅផ្សារគោភូមិស្រុកនិងភិក្ខុយើងមិនអាចនិយាយថាការពេញជាអ្វីដែលនៅដាច់ដោយឡែកអំពីគេឯងនោះទេក្នុងពេលនេះយើងអាចនិយាយថាសាឡាទេឥតមានទំនេរឥតផ្សារគោភូមិស្រុកនិងភិក្ខុទេចំពោះធម៌ទាំងអស់វិញបើយើងនិយាយថាធម៌ទាំងអស់ពេញតើធម៌ទាំងអស់នោះពេញដោយអ្វីទៅនិងបើយើងនិយាយថាធម៌ទាំងអស់ទុតិតើធម៌ទាំងអស់នោះទុតិដោយអ្វីទៅមនាលភិក្ខុទាំងឡាយការទំនេរនៃធម៌ទាំងអស់សំអាងទៅលើការពិតដែលធម៌ទាំងអស់គ្មានអត្តទៀងទាត់និងមិនផ្លាស់ប្ដូរគឺអនិច្ចំនឹងហើយជាអត្ថន័យនៃការទំនេរនៃធម៌ទាំងអស់អ្នកជ្រាបថាធម៌ទាំងអស់អាចផ្លាស់ប្ដូរនិងវិនាសសាបសូន្យបានពីព្រោះតែអញ្ចឹងហើយបានជាធម៌ទាំងអស់មិនអាចនិយាយថាមានអត្តបែកឬក៏ដាច់ចេញអំពីគ្នាមនាលភិក្ខុទាំងឡាយតទេមានន័យថាអត្តតទេមនាលភិក្ខុទាំងឡាយគ្មានខណ្ឌណាមួយនៅក្នុងចំណោមខណ្ឌទាំង5ដែលមានធម្មជាតិទៀងទាត់អនិច្ចំនិងមិនវិនាសអនត្តានោះឡើយខណ្ឌទាំង5នៃរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណគ្មានអត្តបែកឬដាច់ចេញពីគ្នាឡើយការចម្រើនភាវនាដើម្បីមើលឲ្យឃើញការទំនេរនៃអត្តដែលបែកនិងដាច់ចេញពីគ្នាបែបនេះគឺជាការចម្រើនភាវនាលើភាពទំនេរព្រះអនន្តបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងអស់គ្មានអត្ត
រឿងនេះយើងទាំងអស់គ្នាដូចជាយល់ច្បាស់លាស់ហើយប៉ុន្តែខ្ញុំព្រះអង្គសូមបង្គំទូលសួរព្រះអង្គដូចជាឆ្ងល់ទៅចោះថាតើធម៌ប្រកបជាមានមែនដែរឬទេព្រះពុទ្ធទ្រង់ចង្អុលទៅកាន់ក្អមទឹកមួយដែលតម្កល់នៅលើតុចិត្តទីនោះហើយទ្រង់ត្រាស់សួរទៅព្រះអានន្ទថាមនាលអានន្ទតើអ្នកថាក្អមនោះមានទឹកពេញឬក៏ទៅទេព្រះអានន្ទទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនក្អមមានទឹកពេញព្រះពុទ្ធទ្រង់ត្រាស់បង្គាប់ថាមនាលអានន្ទចូលអ្នកលើក្អមទឹកនឹងទៅក្រៅហើយចាក់ទឹកចោលឲ្យអស់រួចយកក្អមនោះមកវិញពេលព្រះអានន្ទយកក្អមទៅទីត្រឡប់មកដាក់លើតុវិញព្រះពុទ្ធទ្រង់លើក្អមនោះផ្កាប់មាត់ចុះក្រោមទើបទ្រង់ត្រាស់សួរព្រះអានន្ទបន្តទៀតថាមើលអានន្ទឥឡូវនេះតើក្អមមានទឹកពេញឬក៏ទៅទេព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនក្អមទឹកនេះគ្មានទឹកពេញទេក្អមទឹកនេះទៅទេឡែកព្រះពុទ្ធបញ្ជាក់ថាមនាលអានន្ទអ្នកជឿថាក្អមនេះទៅទេមែនឬព្រះអានន្ទក៏ទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនក្អមនេះពិតជាទៅទេព្រះពុទ្ធត្រាស់ថាមនាលអានន្ទក្អមនេះមិនពេញទៅដោយទឹកមែនតែវាពេញទៅដោយខ្យល់អ្នកភ្លេចអស់ហើយទីដឹងពេញមានន័យថាពេញនៅអវយវ័យនិងទៅទេមានន័យថាទៅទេនៅអវយវ័យក្នុងរឿងនេះក្អមទៅទេដោយទឹកមែនប៉ុន្តែវាពេញដោយខ្យល់ព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គយល់ច្បាស់ហើយក្នុងរឿងនេះព្រះពុទ្ធទ្រង់ត្រាស់បន្តថាល្អហើយអានន្ទក្អមនេះអាចទៅទេឬអាចពេញតាមការពិតទោះបីជាទៅទេក្តីឬពេញក្តីវាអាស្រ័យតែទៅលើវត្តមានរបស់ក្អមប៉ុណ្ណោះគ្មានក្អមក៏គ្មានទៅទេនិងគ្មានពេញដែរវាដូចជាគ្នាតែនឹងសាលាទេដែរដើម្បីឲ្យមានពេញឬមានទៅទេវាត្រូវតែមានសាលាទេជាមុនសិនខ្សិននោះពួកភិក្ខុក៏លន់ព្រះអោសព្រមគ្នាថាអើអញ្ចឹងសោះព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអញ្ចឹងធម៌ប្រកបជាមានព្រះធម៌មានពិតប្រកបហើយព្រះសាស្តាទ្រង់ត្រាស់ទាំងព្រះភ័ក្រញញឹមថាមនាលអានន្ទចូលអ្នកកុំជាប់ជំពាក់នឹងពាក្យសម្ដីខ្លាំងពេកបើសិនធម៌ជាបាតុភូតទៅទេនៃអត្តវត្តមាននៃធម៌ទាំងនោះមិនមែនជាវត្តមាននៃសញ្ញាខណ្ឌធម្មតាទេវត្តមាននៃធម៌ទាំងនោះក៏មានអត្ថន័យដូចគ្នានឹងភាពទៅទេដែរព្រះអានន្ទក៏ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាប្រោសពន្យល់ត្រង់នឹងឲ្យបានពិស្ដារមកផងព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលអានន្ទយើងបាននិយាយអំពីក្អមដែលមានទឹកពេញនិងក្អមទទេរួចហើយយើងក៏បាននិយាយអំពីសាលាទេពេញនិងសាលាទេទទេរួចហើយដែរតថាគតក៏បានសង្ខេបអំពីភាពទទេរួចហើយដែរឥឡូវនេះយើងនាំគ្នាចាប់និយាយអំពីភាពពេញវិញម្ដងមនាលអានន្ទទោះបីយើងយល់ព្រមថាក្អមនៅលើតុនេះគ្មានទឹកក៏ដោយបើសង្កេតឲ្យវែងឆ្ងាយទៅយើងនឹងមើលឃើញថា
វាមិនពិតទាំងស្រុងទេ ព្រះពុទ្ធទ្រង់លើកក្អមបង្ហាញព្រះអានន្ទម្ដងទៀតថាមនាលអានន្ទមានអង្គធាតុជាច្រើនណាស់ដែលបង្កើតឲ្យបានជាក្អមទឹកនេះឡើងតើអ្នកមើលឃើញទឹកនៅក្នុងក្អមនឹងដែរឬទេព្រះអានន្ទបង្គំទូលថាព្រះពរលោកម្ចាស់បើគ្មានទឹកអ្នកធ្វើក្អមក៏មិនអាចច្របាច់ដីឥដ្ឋធ្វើឲ្យកើតជាក្អមបានដែរព្រះពុទ្ធត្រាស់ថាអញ្ចឹងមែនហើយអានន្ទមើលវែងឆ្ងាយទៅទៀតយើងនឹងអាចឃើញវត្តមាននៃទឹកនៅក្នុងក្អមសូម្បីតែពីមុនយើងពោលអះអាងថាក្នុងក្អមនេះគ្មានទឹកក៏ដោយដូច្នេះវត្តមាននៃក្អមអាស្រ័យលើវត្តមាននៃទឹកមនាលអានន្ទតើអ្នកបានឃើញធាតុភ្លើងនៅក្នុងក្អមនេះដែរឬទេព្រះអានន្ទក៏ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនចាំបាច់បំផុតភ្លើងសម្រាប់បង្ហើយក្អមនេះមុននឹងយកទៅប្រើប្រាស់បើសិនជាមើលឲ្យវែងឆ្ងាយទៅខ្ញុំព្រះអង្គអាចមើលឃើញវត្តមាននៃកម្ដៅនិងភ្លើងនៅក្នុងក្អមនេះដែរព្រះពុទ្ធត្រាស់បញ្ជាក់ថាមនាលអានន្ទតើអ្នកអាចមើលឃើញអ្វីក្រៅពីនេះទៀតដែរឬទេព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមើលឃើញខ្យល់គ្មានខ្យល់ភ្លើងមិនអាចឆេះបាននិងអ្នកធ្វើក្អមក៏មិនអាចរស់បានខ្ញុំព្រះអង្គមើលឃើញអ្នកធ្វើក្អមនិងថ្វីដៃរបស់គាត់ខ្ញុំព្រះអង្គមើលឃើញវិញ្ញាណរបស់គាត់ខ្ញុំព្រះអង្គមើលឃើញឡនិងអុសដែលគេកោនៅក្នុងឡខ្ញុំព្រះអង្គមើលឃើញដើមឈើដែលគេកាត់យកមកធ្វើជាអោខ្ញុំព្រះអង្គក៏មើលឃើញភ្លៀងព្រះអាទិត្យនិងផែនដីដែលអាចធ្វើឲ្យដើមឈើរស់បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមើលឃើញអង្គធាតុរាប់ពាន់មុខចម្រុះបញ្ចូលគ្នាដែលធ្វើឲ្យកកើតជាក្អមនេះឡើងព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្ទប្រសើរណាស់ការភាវនាលើក្អមអាចធ្វើឲ្យយើងមើលឃើញអង្គធាតុជាច្រើនចម្រុះគ្នាបង្កើតបានជាក្អមមនាលអានន្ទទោះបីមានក្អមឬឥតក្អមក៏អង្គធាតុទាំងនេះកើតឡើងដែរសូម្បីតែការយល់ដឹងបញ្ញារបស់អ្នកក៏ជាអង្គធាតុមួយដែរបើអ្នកដកយកកម្ដៅចេញហើយបដូរទៅជាព្រះអាទិត្យវិញបើអ្នកបដូរដីឥតទៅជាផែនដីវិញបើអ្នកបដូរទឹកធម្មតាទៅជាទឹកស្ទឹងវិញបើអ្នកបដូរបុរសធ្វើក្អមទៅជាមាតាបិតារបស់គាត់វិញនិងបើអ្នកបដូរអុសទៅជាប្រៃឈើវិញតើក្អមនោះនៅតែជាក្អមដដែលដែរឬទេព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនក្អមមិនមានតទៅទៀតទេប្រសិនបើព្រះអង្គបដូរអង្គធាតុចម្រុះគ្នាដែលបង្កើតជាក្អមនេះទៅប្រភពដើមរបស់វាវិញក្អមពិតជាមិនមានទៀតឡើយព្រះដ៏មានព្រះភាកទ្រង់ពន្យល់ថាមនាលអានន្ទការភាវនាលើបដិច្ចសមុប្បាទធម៌យើងមើលឃើញថាក្អមមិនអាចកើតមានឡើងតែម្នាក់ឯងបានទេវាត្រូវតែជាប់ទាក់ទងជាមួយនឹងធម៌ទាំងឡាយផ្សេងទៀតធម៌ទាំងអស់ត្រូវតែអាស្រ័យគ្នាទៅវិញទៅមកដើម្បីកើតដើម្បីរស់នៅនិងដើម្បីស្លាប់ទៅវិញវត្តមាននៃធម៌មួយត្រូវបញ្ជាក់ដល់វត្តមាននៃធម៌ទាំងអស់ផ្សេងទៀត
វត្តមាននៃធម៌ទាំងអស់ក៏ត្រូវបញ្ជាក់ដល់វត្តមាននៃធម៌មួយដែរមនាលអានន្ទនេះហើយជាគោលការណ៍នៃការបញ្ចូលគ្នានិងការតាក់ទងគ្នាទៅវិញទៅមកការបញ្ចូលគ្នាមានន័យថានៅក្នុងនេះនោះក៏មាននៅក្នុងនោះនេះក៏មានឧទាហរណ៍ដូចជាពេលយើងមើលទៅកាន់ក្អមនេះយើងក៏អាចមើលឃើញអ្នកធ្វើក្អមនិងពេលដែលយើងមើលទៅកាន់អ្នកធ្វើក្អមយើងក៏អាចមើលឃើញក្អមការតាក់ទងគ្នានឹងគ្នាទៅវិញទៅមកមានន័យថានេះគឺជានោះនិងនោះគឺជានេះឧទាហរណ៍ដូចជាមានរលកគឺមានទឹកនិងមានទឹកគឺមានរលកមនាលអានន្ទនៅពេលនេះគ្មានផ្សារគ្មានគោនិងគ្មានភូមិស្រុកនៅក្នុងសាលាទេទេប៉ុន្តែរឿងនេះគ្រាន់តែជាទស្សនៈមួយប៉ុណ្ណោះចំពោះរឿងពិតបើគ្មានវត្តមាននៃផ្សារគោនិងភូមិស្រុកទេសាលាទេនេះក៏មិនអាចកើតមានដែរដូច្នេះប្រសិនបើអ្នកមើលទៅកាន់សាលាទេទៅអ្នកពិតជាអាចមើលឃើញនៅវត្តមាននៃផ្សារនៃគោនិងភូមិស្រុកជាពុំខាននេះគ្មាននោះក៏គ្មានដែរដូច្នេះអត្ថន័យសំខាន់របស់ពាក្យតោទេសុតន្តៈនេះគឺមានពីព្រោះនោះមានព្រះភិក្ខុទាំងឡាយផ្ទៀងព្រះសត្តាស្នាប់ដោយស្ងាត់ស្ងៀមបំផុតនៅការទូន្មានរបស់ព្រះសាសនាមួយសន្ទុះក្រោយមកព្រះសាសនាទ្រង់ចាប់លើក្អមទឹកម្ដងទៀតបង្ហាញទៅកាន់អង្គប្រជុំហើយទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយក្អមនេះមិនអាចកើតឡើងតែឯកឯងបានទេវាបានមកដល់ទីនេះក៏ដោយសារតែវត្ថុទាំងអស់ដែលយើងគិតថាឥតមានអង្គភាពក្អមដូចជាទឹកដីភ្លើងខ្យល់លៈនិងលៈវាដូចគ្នាតែនឹងធម៌ទាំងអស់ដូច្នោះដែរធម៌នេះមួយនេះមួយមានជាប់តាក់ទងទៅនឹងធម៌ទាំងឡាយផ្សេងផ្សេងទៀតធម៌ទាំងអស់កើតឡើងដោយគោលការណ៍នៃការបញ្ចូលគ្នានឹងការតាក់ទងគ្នាទៅវិញទៅមកមនាលភិក្ខុទាំងឡាយមើលជ្រៅទៅក្នុងក្អមទឹកនេះអ្នកនឹងអាចមើលឃើញពិភពលោកទាំងមូលក្អមនេះពិតជាជាប់តាក់ទងជាមួយនឹងពិភពលោកទាំងមូលគ្រាន់តែមានក្អមទទេមួយយើងមិនអាចថាវាមានអត្តដាច់ចេញពីគេឬផ្ទាល់ខ្លួនវាបានឡើយតើអ្វីដែលជាអត្តដាច់ចេញពីគេនិងផ្ទាល់ខ្លួននោះគឺជាអត្តដែលកើតមានឡើងដោយផ្ទាល់ខ្លួនទាំងស្រុងនិងដាច់ចេញអំពីវត្ថុធាតុផ្សេងផ្សេងទៀតយើងដឹងហើយថាគ្មានធម៌ឯណានេះមួយអាចកើតមានឡើងដាច់អំពីធម៌ផ្សេងទៀតនោះទេគ្មានធម៌ណានេះមួយមានអត្តដាច់ចេញពីគេនិងផ្ទាល់ខ្លួនឯងនោះឡើយនឹងហើយជាអត្ថន័យនៃពាក្យតទេក្នុងទីនេះតទេមានន័យថាអត្តតទេឬគ្មានអត្តមនាលភិក្ខុទាំងឡាយខណ្ឌ5គឺជាអង្គធាតុចាំបាច់របស់មនុស្សរូបខណ្ឌឥតមានជាប់តកតងជាមួយនឹងអត្តទេពីព្រោះរូបមិនអាចកើតឡើងដាច់តែឯងនៅក្នុងរូបក៏មានវេទនាសញ្ញាសង្ខារនិងវិញ្ញាណដែរដូច្នេះវេទនាក៏ដូចជារូបដែរវេទនាឥតជាប់ជាមួយអត្តទេពីព្រោះវេទនាមិនអាចកើតឡើងដាច់តែឯង
នៅក្នុងវេទនាមានរូបសញ្ញាសង្ខារនិងវិញ្ញាណខណ្ឌ3ផ្សេងទៀតក៏មានរឿងពិតដូចគ្នានេះដែរគ្មានខណ្ឌណាមួយដែលមានអត្តសញ្ញាណដាច់ចេញពីគេបានឡើយខណ្ឌ5ត្រូវតែអាស្រ័យគ្នាទៅវិញទៅមកដើម្បីមានជីវិតរស់នៅដូច្នេះខណ្ឌទាំង5ក៏ទៅទេដែរមនាលភិក្ខុទាំងឡាយអាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6និងវិញ្ញាណ6ក៏ទៅទេឬក៏មានដែរអាយតនៈខាងក្នុងអាយតនៈខាងក្រៅនិងវិញ្ញាណនីមួយនីមួយត្រូវតែអាស្រ័យទៅលើអាយតនៈខាងក្នុងអាយតនៈខាងក្រៅនិងវិញ្ញាណទាំងអស់ផ្សេងផ្សេងទៀតដើម្បីមានជីវិតរស់នៅគ្មានអាយតនៈខាងក្នុងគ្មានអាយតនៈខាងក្រៅនិងគ្មានវិញ្ញាណឯណាមានធម្មជាតិដាច់ឬបែកចេញរៀងរៀងខ្លួនឡើយមនាលភិក្ខុទាំងឡាយតថាគតសូមបញ្ជាក់ប្រាប់ម្ដងទៀតដើម្បីឲ្យអ្នកងាយយល់និងងាយចងចាំថាបើនេះមាននោះក៏មានធម៌ទាំងអស់ត្រូវពឹងពាក់គ្នាទៅវិញទៅមកដើម្បីរស់នៅដូច្នេះធម៌ទាំងអស់ត្រូវតែទទេឬគ្មានក្នុងទីនេះទទេឬគ្មានមានន័យថាគ្មានអត្តដាច់ឬបែកចេញពីគេព្រះអនន្តបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនអ្នកប្រាជ្ញនិងអ្នកដឹកនាំព្រាហ្មណ៍ក្នុងនិកាយសាសនាដទៃច្រើនទៀតបានពោលអះអាងថាព្រះសមណគោតមបង្រៀនតែអំពីលទ្ធិបរិសូនលទ្ធិធ្វើឲ្យសាបសូនគេនាំគ្នានិយាយថាព្រះអង្គដឹកនាំមនុស្សផ្ទុយពីជីវិតគឺធ្វើឲ្យជីវិតឥតមានប្រយោជន៍អ្វីទាំងអស់តើគេមិនយល់ព្រះអង្គមកពីព្រះអង្គមានព្រះបន្ទូលថាធម៌ទាំងអស់ទៅទេឬគ្មាននោះទេដឹងព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្តអ្នកប្រាជ្ញនិងអ្នកដឹកនាំព្រាហ្មណ៍នៅក្នុងនិកាយសាសនាផ្សេងផ្សេងនោះបានពោលបែបនេះមិនត្រឹមត្រូវទេតថាគតមិនដែលបង្រៀនអំពីទ្រឹស្ដីនៃលទ្ធិបរិសូននោះទេតថាគតក៏មិនដែលដឹកនាំមនុស្សឲ្យបដិសេធជីវិតដែរមនាលអានន្តនៅក្នុងចំណោមទស្សនៈខុសទាំងអស់នេះមានតែទស្សនៈពីរទេដែលមនុស្សជំពាក់ចិត្តខ្លាំងជាងគេគឺទស្សនៈទៀងនិងទស្សនៈមិនទៀងទស្សនៈទី1សំដៅថាវត្ថុទាំងអស់ទៀងមានអត្តធម្មជាតិដាច់ចេញពីគេនិងទៀងទាត់ទស្សនៈទី2សំដៅថាវត្ថុទាំងអស់មិនមានអ្វីទៀងទេគ្រាន់តែជាដំណើរការភ័ន្តភាំងនៃវិញ្ញាណឬគំនិតមាយាកាតែប៉ុណ្ណោះប្រសិនបើអ្នកធ្លាក់ខ្លួនទៅក្នុងទស្សនៈណាមួយនៅក្នុងទស្សនៈទាំងពីរនេះអ្នកប្រកបជាមិនបានជួបនឹងសេចក្តីពិតសោះឡើយមនាលអានន្តពេលមួយនោះភិក្ខុកច្ឆាយនៈបានទូលសួរតថាគតថាបបិទ្ធព្រះអង្គដ៏ចម្រើនតើអ្វីទៅជាទស្សនៈខុសនិងតើអ្វីទៅជាទស្សនៈត្រូវតថាគតបានឆ្លើយតបថាមនាលកច្ឆាយនៈទស្សនៈខុសគឺការជាប់ជំពាក់ចិត្តនៅក្នុងការយល់សញ្ញាណថាអ្វីៗសុទ្ធតែទៀងឬក៏សុទ្ធតែមិនទៀងកាលណាយើងមើលជ្រៅទៅក្នុងធម្មជាតិនៃការពិតយើងឈប់ជំពាក់ចិត្តជាមួយនឹងទស្សនៈទាំងពីរនេះទៀតហើយបុគ្គលមានទស្សនៈត្រូវយល់នៅដំណើរកើតនិងស្លាប់នៃធម៌ទាំងអស់ព្រោះតែយល់ច្បាស់អញ្ចឹងមែនហើយ
បានជាគាត់មិនរំខានដោយគំនិតទៀងនិងមិនទៀងនោះពេលមានទុក្ខកើតឡើងបុគ្គលដែលមានទស្សនៈត្រូវបានដឹងថាទុក្ខកំពុងតែកើតឡើងពេលទុក្ខសាបរលាបទៅវិញបុគ្គលមានទស្សនៈត្រូវបានដឹងថាទុក្ខកំពុងតែសាបរលាបការកើតឡើងនិងការវិនាសទៅវិញនៃធម៌ទាំងអស់មិនរំខានដល់បុគ្គលដែលមានទស្សនៈត្រូវនោះទេទស្សនៈខុសទាំងពីរដែលបានគិតថាអ្វីៗទាំងអស់ទៀងទាត់និងមិនទៀងទាត់នោះគឺជាការហួសហេតុណាស់បរិច្ចសមុប្បាទធម៌អាចពុះពីនៅភាពហួសហេតុទាំងពីរយ៉ាងនេះបានដោយថិតនៅចំពកកណ្ដាលមនាលអានន្តទៀងនិងមិនទៀងជាទស្សនៈដែលមិនស្របគ្នាទៅនឹងអរិយសច្ចធម៌អរិយសច្ចធម៌អាចពុះពីនៅព្រំដែននៃគំនិតបែបនឹងបុគ្គលអ្នកត្រាស់ដឹងគឺជាអ្នកដែលពុះពីលើគំនិតថាទៀងនិងមិនទៀងនេះមនាលអានន្តមិនថាទស្សនៈទៀងនិងមិនទៀងនេះទេដែលទៅទីដែលគ្មានប៉ុន្តែការកើតនិងស្លាប់ក៏ទៅទីនិងវាគ្រាន់តែកើតឡើងអំពីគំនិតប៉ុណ្ណោះព្រះអានន្តបង្គំទូលសួរទៀតថាបើពិតព្រះអង្គដ៏ចម្រើនបើការកើតនិងស្លាប់គ្មានហេតុអ្វីក៏ព្រះអង្គឧស្សាហ៍មានព្រះបន្ទូលថាធម៌ទាំងអស់មិនទៀងទាត់និងមានការកើតនិងការស្លាប់ជាធម្មតាព្រះមានព្រះភាកទ្រង់ត្រាស់ពន្យល់ថាមនាលអានន្តតាមការតាក់ទងនៅក្នុងគំនិតទូទៅយើងអាចនិយាយថាធម៌ទាំងអស់មានការកើតនិងការស្លាប់ក៏ប៉ុន្តែបើតាមទស្សនៈបរមត្ថដាច់ខាតវិញធម៌ទាំងអស់គឺជាធម្មជាតិគ្មានកើតនិងគ្មានស្លាប់ទេមនាលអានន្តលើកយកឧទាហរណ៍ពីដើមពោធិ៍ដែលអ្នកបានដាំនៅមុខសាលាទេនោះតើវាបានកើតឡើងអំពីកាលណាមកព្រះអានន្តបង្គំទូលថាបើពិតព្រះអង្គដ៏ចម្រើនចាប់តាំងអំពីគ្រាប់វាចាក់ឫសទៅក្នុងដីគិតទៅ4ឆ្នាំកន្លងមកហើយព្រះមានព្រះភាកទ្រង់ត្រាស់សួរថាមនាលអានន្តពេលមុននឹងតើដើមពោធិ៍នេះមានដែរឬទេព្រះអានន្តក្រាបទូលថាបើពិតព្រះអង្គដ៏ចម្រើននៅពេលមុននឹងគ្មានដើមពោធិ៍ទេព្រះមានព្រះភាកទ្រង់ត្រាស់បញ្ជាក់ថាមនាលអានន្តអ្នកចង់មានន័យថាដើមពោធិ៍កើតមកដោយគ្មានអ្វីសោះនោះឬព្រះអានន្តគួងស្ងៀមមួយសន្ទុះទើបបង្គំទូលថាបើពិតព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាប្រោសជួយពន្យល់ដល់ខ្ញុំព្រះអង្គនៅត្រង់ចំណុចនឹងផងមើលព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្តគ្មានធម៌ឯណានេះមួយនៅក្នុងលោកកសនិវិសនេះកើតមកហើយឥតមានហេតុបច្ច័យនោះឡើយគ្មានគ្រាប់ពូជក៏គ្មានដើមពូជដោះឡើងដែរដើមពូជមានវត្តមានបង្កប់នៅក្នុងគ្រាប់ពូជរបស់វាដើមពូជបន្តដំណើររស់នៅអំពីគ្រាប់របស់វាមុននឹងគ្រាប់ពូជចាក់ឫសទៅក្នុងដីដើមពោធិ៍មាននៅក្នុងគ្រាប់នោះរួចបាត់ទៅហើយបើធម៌ណានេះមួយមានរួចបាត់ទៅហើយតើធម៌នោះបានកើតឡើងយ៉ាងដូចម្តេចធម្មជាតិនៃដើមពោធិ៍គ្មានកើតទេមនាលអានន្តបន្ទាប់អំពីគ្រាប់ពូជចាក់ឫសទៅក្នុងដីតើគ្រាប់ពូជនោះងាប់ដែរឬទេព្រះអានន្តបង្គំទូលថាបើពិតព្រះអង្គដ៏ចម្រើនគ្រាប់នោះងាប់
ដើម្បីនឹងបង្កើតទៅជាដើមពូឡើងព្រះដ៏មានព្រះភាកទ្រង់ត្រាស់បញ្ជាក់ថាមនាលអានន្ទគ្រាប់ពូនោះមិនងាប់ទេងាប់មានន័យថាឆ្លងពីមានទៅអត់តើមានធម៌ឯណានេះមួយនៅក្នុងលោកនេះដែលឆ្លងពីមានទៅអត់ដែរឬទេស្លឹកឈើមួយសន្លឹកលំអងធូលីតូចមួយដានផ្សែងធូបគ្មានវត្ថុណាមួយអាចឆ្លងពីមានទៅអត់បានឡើយធម៌ទាំងអស់នេះគ្រាន់តែបដូររូបរាងទៅធម៌ផ្សេងផ្សេងទៀតតែប៉ុណ្ណោះដើមពោក៏វាមានដូចតែគ្នាដែរគ្រាប់ពោមិនស្លាប់ទេវាគ្រាន់តែបដូររូបទៅជាដើមពោប៉ុណ្ណោះគ្រាប់ពោនិងដើមពោទាំងពីរនេះគ្មានកើតនិងគ្មានស្លាប់ទេមនាលអានន្ទគ្រាប់ពោនិងដើមពោរូបអ្នកនិងរូបតថាគតរូបព្រះភិក្ខុសង្ឃទាំងឡាយសាលាទេស្លឹកឈើលំអងធូលីដានផ្សែងធូបវត្ថុទាំងអស់នេះក៏គ្មានកើតនិងគ្មានស្លាប់ដែរមនាលអានន្ទធម៌ទាំងអស់គ្មានការកើតនិងគ្មានស្លាប់កើតនិងស្លាប់គ្រាន់តែចេញមកពីគំនិតធម៌ទាំងអស់គ្មានទាំងពេញគ្មានទាំងទទេគ្មានទាំងគង់វង្សគ្មានទាំងវិនាគ្មានទាំងចាស់គំរិលគ្មានទាំងថ្មីចាស់គ្មានទាំងបង្កើនគ្មានទាំងបន្ថយគ្មានទាំងមកគ្មានទាំងទៅគ្មានទាំងតិចគ្មានទាំងច្រើនឡាធម៌ទាំងអស់នេះគ្រាន់តែជាគំនិតប៉ុណ្ណោះដោយសារការចម្រើនភាវនាទៅលើធម្មជាតិទទេនៃធម៌ទាំងអស់ទើបអ្នកអាចពុះពីលើគំនិតច្រណែនប្រច័ណ្ឌដើម្បីដឹងនៅធម្មជាតិពិតនៃធម៌ទាំងអស់មនាលអានន្ទធម្មជាតិពិតនៃធម៌ទាំងអស់គ្មានទាំងពេញគ្មានទាំងទទេគ្មានទាំងកើតគ្មានទាំងស្លាប់គ្មានទាំងគង់វង្សគ្មានទាំងវិនាសសាបសូន្យវាយោងទៅលើតែធម្មជាតិពិតដែលពិភពនៃការកើតនិងការស្លាប់នៃការពេញនិងការទំនេរនៃការគង់វង្សនិងការវិនាសកើតឡើងតែប៉ុណ្ណោះបើមិនអញ្ចឹងតើមជ្ឈបាយសម្រាប់គេចចេញអំពីការកើតនិងស្លាប់ការពេញនឹងទំនេរការគង់វង្សនឹងវិនាសដោយម្ដេចមនាលអានន្ទតើអ្នកធ្លាប់បានឈរលើច្រាំងសមុទ្រហើយសម្លឹងមើលទៅកាន់រលកទឹកដែលមុជងើបមុជងើបនៅលើផ្ទៃសមុទ្រដែរឬទេការគ្មានកើតនិងគ្មានស្លាប់ដូចគ្នានឹងទឹករីឯការកើតនិងស្លាប់ដូចគ្នានឹងរលកមនាលអានន្ទមានរលកវែងនិងរលកខ្លីមានរលកខ្ពស់និងរលកទាបរលកងើបឡើងរួចលិចចុះទៅវិញតែទឹកស្ថិតនៅតែជាទឹកដដែលបើគ្មានទឹកទេរលកក៏គ្មានរលកបដូរទៅជាទឹករលកគឺទឹកទឹកគឺរលកដូច្នេះរលកអាចកើតឡើងរួចហើយលិចបាត់ទៅវិញបើបុគ្គលទាំងឡាយយល់ថាខ្លួនគេជាទឹកគេអាចពុះពៀលើសញ្ញាណនៃការកើតនិងស្លាប់បានគេនឹងមិនព្រួយភ័យខ្លាចឬកើតទុក្ខព្រោះតែការកើតនិងស្លាប់នោះឡើយមនាលភិក្ខុទាំងឡាយការចម្រើនភាវនាលើធម្មជាតិទទេគ្មាននៃធម៌ទាំងអស់មានសារៈប្រយោជន៍ណាស់វាអាចនាំអ្នកឲ្យរួចផុតអំពីការព្រួយបារម្ភភ័យខ្លាចនិងកើតទុក្ខវាអាចជួយអ្នកឲ្យពុះពៀលើពិភពនៃការកើតនិងស្លាប់បានដូច្នេះចូលអ្នកទាំងឡាយនាំគ្នាចម្រើនភាវនាលើព្រះធម៌ដោយវីរិយភាពបំផុត
ព្រះពុទ្ធទ្រង់បញ្ចប់ការពិភាក្សាធម៌នៅក្នុងថ្ងៃនេះត្រឹមតែប៉ុណ្ណេះឯងសោតិថែពុំដែលបានឮព្រះពុទ្ធសំដែងធម៌ល្អក្បោះក្បាយដូចថ្ងៃនេះទេព្រះអង្គចាប់សេចក្តីពុំបានទាំងអស់ទេប៉ុន្តែព្រះអង្គសង្ឃឹមថាព្រះអានន្ទនឹងសំដែងធម៌ដដែលនេះសារឡើងវិញម្ដងទៀតនៅថ្ងៃស្អែកចប់ជំពូកទី60